ដោយឡែកបរតចិនចំនួន7នាក់ត្រូវបានរងរបួសនៅក្នុងការអវាយប្រហារនៅទីក្រុងអូក្លែន អគ្គកុងស៊ុលចិនប្រចាំទីក្រុងអូក្លែនបានបញ្ជាក់នៅក្នុងសេចក្ដីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាពលរដ្ឋចិនចំនួន7នាក់បានរងរបួសនៅក្នុងការវាយប្រហារដោយប្រដាប់អាវុធនៅសោតអឺសោនៃទីក្រុងអូក្លែន នៅក្នុងប្រទេសនូវែលសេឡង់កាលពីយប់ថ្ងៃច័ន្ទសេចក្តីថ្លែងការណ៍បានបន្តថាជនសង្ស័យជាជនជាតិចិនត្រូវបានចាប់ខ្លួនហើយហើយអ្នកដែលរបួសគឺមិនមានគ្រោះថ្នាក់ដល់អាយុជីវិតនោះទេអគ្គកុងស៊ុលបាននិយាយថាខ្លួនបានដំណើរការយន្តហោះសង្គ្រោះបន្ទាន់សម្រាប់ការការពារកុងស៊ុលហើយក៏បានស្នើឲ្យប៉ូលីសក្នុងតំបន់ផ្តល់ជំនួយសង្គ្រោះបន្ទាន់ដល់ប្រជាជនដែលរងរបួសនិងជូនដំណឹងទៅដល់អគ្គកុងស៊ុលដើម្បីអំពីការអភិវ